Top tam ka praka robos mdach thap adai hun manat ne yu rat matay ne kambachia samraj bang ka mu niti ko sang het tha rachana sampon tam prum dan knong kool bom nong nam bay kieng ko thai vika ban tham samrap ko sang het tha rachana sampon nia nia ne tam man doi prum dan prum tiang bang padol ka oi pichu parat khmai krup mạch jathan tiang knong nang krat pate ban chou rum chum naik doi pto chi mui rira thai vipal kambachia knong bopa het ka pia nung ap vod chiet knong smart adai maha samaki khmai nam bay tha rasa sok san apheap ក៏ដូចជាការជំរុញអភិវឌ្ឍនៅតាមតំបន់ព្រំដែនឲ្យកាន់តែរឹងមាំនិងប្រកបដោយចីរភាពអង្គការខេមរៈស្រីមុននិងភរិយាប្រកាសបរិច្ចាគថវិកាចំនួន200លានរៀលដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនអង្គការព្រះសម្បត្តិនិងលោកជំទាវប្រកាសបរិច្ចាគថវិកា200លានរៀលដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនសូមតេតងឯកឧត្តមសេងទៀងនាយរងខុទ្ទកាល័យសម្ដេចថបអតីនាយករដ្ឋមន្ត្រីតាមរយៈ Telegram ទីតាំងនៅទីស្ដីការគណៈរដ្ឋមន្ត្រីអាគារជាប់ផ្លូវកម្ពុជាក្រមបន្ទប់លេខ206ជាន់ទី2សម្រាប់បរិច្ចាគទឹកប្រាក់